Hi, Sokhay. We will start in a few minutes. Okay, let's start the class. Chẳng ngày nắng dương mơ từ lơ writing á nè, mơ từ lơ writing task 1. Chẳng nơi trong IELTS ca đại dương hiện writing dương thử bà lòn pi cho nói tin mũi cứ cái ai hay thà infographic cứ cái ao chia graph mà ao dương mớ miềnประเภท graph ផ្សេងៗហើយវាអាចជា diagram ហើយជួនកាលវាអាចជាផែនទីដែលជា map ហើយគេឲ្យយើងសរសេរពិពណ៌នាអញ្ចឹងដូចខ្ញុំក៏មុននិយាយអញ្ចឹងថានៅក្នុង speaking វា move ពី description ទៅ analysis ពីពិពណ៌នាទៅដល់ការដែលយើងវិភាគអីមួយណាក្នុង writing គឺដូចគ្នាដែរ task 1គឺ description យើងឃើញអីយើងនិយាយនឹងយើងត្រូវការពាក្យយើងត្រូវការសំដងប្រយោគដើម្បីសរសេរនៅអ្វីដែលយើងឃើញហ្នឹងណាជាលេខជា graph ជា map ហើយដល់ពេលនៅក្នុង task 2គឺគេឲ្យយើងជា prompt គេឲ្យយើងជាគំនិតមួយមកហើយគេឲ្យយើងសរសេរជួនកាលពិភាក្សាជួនកាលនិយាយពីបញ្ហាហើយនឹងដំណោះស្រាយអញ្ចឹងវា it involves more analysis អញ្ចឹងយើងត្រូវបែងចែកដាច់ពីរហ្នឹងណាយើងត្រូវប្រើ language of description ហើយនិង language of analysis ហើយនៅក្នុងភាសាអង់គ្លេសទៀតបើសិនជាយើងមើលទៅយើងត្រូវដឹងថាពេលដែលយើងពិពណ៌នាអីមួយយើងត្រូវចេះ round up យើងត្រូវចេះ summarize អីហ្នឹងអាហ្នឹងសិតតែ key ដែលយើងធ្វើទៅបានពិន្ទុអីអូខេអញ្ចឹងនៅក្នុងហ្នឹងយើងមើលទៅលើ slide academic writing គឺយើងមាន20នាទីសម្រាប់ហើយ20ហើយនិង40នាទីហ្នឹងគេអត់ផ្ដាច់គ្នាគឺយើងមានពេល1ម៉ោងធ្វើ task ទាំងពីរហ្នឹងណាតែជាការគេណែនាំមកគឺ20នាទីសម្រាប់ task 1 40នាទីសម្រាប់ task 2ហើយ task 1ហ្នឹងវាអាចគឺដឹងថា describe visual information ហើយគឺអាច diagram chart graph or table ហើយ task 2យើងនឹងសរសេរ essay ហើយ essay យើងអាច provide a solution evaluate a problem compare and contrast ឬក៏ challenge an argument អាហ្នឹង session បន្ទាប់ហ្នឹងយើងនឹងមើលទៅលើ writing task 2 for now we will look at writing task 1ហើយបន្ទុកដែរបន្ទុក task 1គឺបាន1/3បន្ទុក task 2បាន2/3អញ្ចឹងបានន័យថាគេយក band task 1យើងបូក band task 2យើង2ដងហើយចែកនឹង3ដើម្បីរក band រួមរបស់ writing របស់យើងណាអញ្ចឹងឧទាហរណ៍ថា task 1យើងធ្វើបានល្អបាន band 6ដល់ពេល task 2យើងធ្វើអត់ល្អបាន14អញ្ចឹងគេ calculate គឺគេយក6បូក4បូក4ចែកនឹង3អញ្ចឹងគឺ14ចែក3បាន5ជាងតិចតួចយើងអូខេហើយក្នុងការដាក់បន្ទុកហ្នឹងគឺគេមាន4 criteria សម្រាប់ writing task 1គឺមាន task achievement
task achievement ហ្នឹងមើលទៅលើ word count របស់យើងថាតើយើងសរសេរ under word អត់អញ្ចឹង150ពាក្យយើងអត់អាចនៅក្រោមនឹងបានទេបើក្រោមបាត់បន្ទុក task achievement ហ្នឹងហើយយើងសេត្រឹមហ្នឹងក៏បានប៉ុន្តែជាបទពិសោធន៍ហ្មងអ្នកដែលគាត់សរសេរបាន band ខ្ពស់គឺគាត់សរសេរចន្លោះពី150ទៅ200អញ្ចឹងយើងពេលសរសេរបើយើងប្រើ computer base យើងព្យាយាមសរសេរត្រឹម180 190ទៅអាហ្នឹងគឺ the best word limit ហើយកុំឲ្យ under 150ហើយកុំ go over 200វាក៏អាច over តិចតួចអីបានមាន band high band essay ខ្លះគាត់សរសេរ task 1ហ្នឹងលើ200តែខ្ញុំអត់ recommend ទេឲ្យសេ under 200បន្តិចមក180 190អីទៅហើយ task 2ហ្នឹងហើយវាមាន task response ដែលយើងមើលហ្នឹងមាន address prompt បានអស់អត់ហើយ argument យើង well constructed អត់ហើយយើងមានសរសេរ250ពីអត់ដូចគ្នាដែរ round up time 50ទៅពេលសរសេរចន្លោះពី250ទៅ300សម្រាប់ task 2ហើយ3 criteria ទៀតគឺសម្រាប់ task ទាំងពីរហ្នឹងហ្មងគឺ coherent and cohesion អញ្ចឹងនៅក្នុងភាសាអង់គ្លេសពាក្យថា coherent គឺនិយាយទៅលើ meaning និយាយទៅលើ flow of meaning ថាតើការសរសេររបស់យើងហ្នឹងគំនិតវាតភ្ជាប់គ្នាបានស្រួលអ្នកអានគាត់ follow អត់ឬក៏យើង break coherent ពាក្យថា break coherent បានន័យថាយើងសរសេរម្ដងទៅនេះម្ដងទៅនោះឬក៏ topic sentence យើងផ្សេងអា body យើងផ្សេងអញ្ចឹងទៅហើយ cohesion គឺជា device គឺជាភាសាដែលយើងប្រើដើម្បីភ្ជាប់ឃ្លាមួយហ្នឹងដូចជា furthermore however in contrast although but for because and អាហ្នឹងគឺសិតតែ cohesive device ទេស្អីវាមាន fanboy វាមាន transition signals វាមាន conjunctive adverb អីហ្នឹងចឹងក្នុងការសរសេររបស់យើងត្រូវទី1 meaning របស់យើងត្រូវតែ well constructed paragraph មួយមាន topic sentence ច្បាស់លាស់ហើយមាន supporting sentences ហើយ sentence មួយទៅ sentence មួយហ្នឹងគឺវាមានតភ្ជាប់គ្នាដោយ cohesive device lexical resource គឺ your ability to manipulate vocabulary ថាតើយើងប្រើប្រាស់ភាសាបានល្អអត់បានស្ទាត់ជំនាញអត់អានឹងមើលទៅលើពាក្យការសំណង់ពាក្យរបស់យើងណាបានន័យថាពាក្យមួយហ្នឹងយើងចេះ construct វាអត់ឬក៏យើងគ្រាន់តែអ្នកខ្លះគាត់ចេះពាក្យច្រើនតែគាត់អត់ចេះ construct ពាក្យទេគាត់អត់ចេះដូរពាក្យហ្នឹងទៅជាក្នុងជា adjective phrase ទៅជា adverb phrase ឬក៏ change វាទៅជា verb អីទៅយើងឃើញគាត់ប្រើពាក្យដដែល repeat អញ្ចឹងណាអញ្ចឹង lexical resource ហ្នឹងគឺត្រូវការ variety ក្នុងការប្រើប្រាស់ពាក្យហើយចំណុចចុងក្រោយហ្នឹងគឺ grammatical range and accuracy អញ្ចឹងតើតើ grammar គឺមាន2មួយគឺ range ហ្នឹងគឺតើយើងចេះប្រើវេយ្យាករណ៍ហ្នឹងបានសំណង់ប្រយោគសម្បូរបែបអត់ឧទាហរណ៍ថាមាន present simple present perfect continuous មាន clef sentence មាន conditional sentence អីណាដែលយើងរៀនម៉ោង grammar អីយើងអាចមើលដឹងឲ្យប្រភេទសំណង់ប្រយោគទាំងអស់ហ្នឹងហើយមួយទៀត accurate អត់ពេលយើងប្រើហ្នឹងវាសម្បូរបែបហើយវាត្រូវអត់ជួនកាលអ្នកខ្លះគាត់ប្រើ conditional ប្រើអីតែគាត់នៅមានកំហុសខ្លះ Okay, so when we write, we need to focus on these 4 criteria: task achievement, coherence and cohesion, lexical resource, grammatical range, and accuracy for task 1. For task 2, we need to look at task response, coherence and cohesion, lexical resource, grammatical range, and accuracy. So នៅក្នុង task 1 គឺយើងមានប្រភេទ graph ច្រើនប្រភេទ graph ដែលយើងមើលណាអញ្ចឹងនៅក្នុងនេះអញ្ចឹងយើងឃើញ6 graph ហើយពេលដែលយើងសរសេរយើងត្រូវដឹងដែរថា what kind of graph it is because you have to refer to it ពេលយើងសរសេរឧទាហរណ៍ថាវាចេញមក map ដល់ពេលយើងហៅ map ហ្នឹងថា graph អីហ្នឹងវាខុសបាត់ហើយ Okay so here if we take a look at it the first one is a bar chart អញ្ចឹងអាក្រាបសសរមានដូចជាបកគោលឡើងទៅលើហ្នឹងអាហ្នឹងគេហៅថា bar chart ឬក៏ bar graph ក៏បានដែរ Yeah so you refer to it as a bar graph or bar chart Number 2 we have a table so a table contains information and number អញ្ចឹងបើមានព័ត៌មានហើយមាន number អាហ្នឹងគឺជា table ហើយ winning teams gold silver អីហ្នឹងគេហៅ the table ណាNumber 3 ក្រាបផ្លិតខ្មែរយើងហ្នឹងដែលគេចែកជា 100% ហើយគេពុះជ្រៀកវាជាមួយផ្នែកហ្នឹងគឺគេហៅថា pie chart let's see yeah so we refer to it as pie chart pie graph ក៏បានដែរគាត់ថា more commonly they call it a chart
Number 4, we know it is a map. It shows direction from one place to the other. So we have bank, post office, and hotel. So we call it as a map. Number 5 is a diagram. Just diagram cứ we show the process, how things work. ឬក៏ how to do something ជាង diagram មានពីរប្រភេទ diagram មួយប្រាប់ how to do something diagram មួយទៀត show how things work ជាង number 5 ហ្នឹងគឺ show how the dam works the whole thing ហ្នឹងថាតើទឹកចូលពី control gate មកចូលទៅ turbine transform ហើយទៅជា dam generate power អីហ្នឹងជាងអាហ្នឹងគឺជា diagram number 6 is also a graph and then it show you the line ចឹងរៀងដូចចង្វាក់បេះដូងហ្នឹងគ្រាន់តែវាអត់ fluctuate ខ្លាំងអាហ្នឹងគេហៅថា line graph ឬក៏ line chart ក៏បានដែរ okay so we can call it as a graph okay អញ្ចឹងយើងមាន bar chart យើងមាន pie chart យើងមាន line graph line graph យើងអាចហៅ line chart បានទេណាយើង pie chart ហើយនឹង bar chart យើងអាចហៅ pie graph bar graph បានតែ line graph យើងអត់ដែរហៅ line chart ទេ there something to note អូខេហើយនៅក្នុង IEL graph ដែលវាចេញញឹកញាប់ជាងគេហ្នឹងគឺវា pie chart ហើយនឹង line graph ដែលយើងឃើញវាចេញជាញឹកញាប់ណាអញ្ចឹងយើងពេលដែលយើងសរសេរទី1គឺយើងត្រូវមើលលើព័ត៌មានថា what is being measured and how okay is the information in millions or as a percentage number 2 is there a time element to the information if yes what is the gap between each year shown 3 are two or more things being compared អញ្ចឹងពេលដែលយើងមុននឹងយើងចាប់ផ្ដើមសរសេរអា paragraph ទី1យើងហ្នឹងត្រូវ address អា3 question ហ្នឹងឯងថាតើគេ measure អីគេហើយគេ measure មិន measure អីគេហ្នឹងយើងមើលទៅ title ហ្នឹង traffic growth in the Netherlands since 1950 ប៉ុន្តែយើងត្រូវ paraphrase ពាក្យនៅក្នុង graph ដែលមានយើងអត់ប្រើ exact word ទេបើយើងចង់បានបន្ទុកយើងត្រូវតែ paraphrase អញ្ចឹងឧទាហរណ៍ traffic growth in the Netherlands how much traffic there was in the Netherlands អញ្ចឹងទៅយើងត្រូវតែដូរប្រយោគ traffic growth ហ្នឹងវាអាចបើសិនជា simple ហ្មងគឺ the growth in traffic អាហ្នឹងគ្រាន់តែត្រឡប់ពាក្យប៉ុន្តែបើសិនយើងដូរសំណង់ប្រយោគហ្មងយើងជិះដូរទៅជា how much yeah traffic grew អញ្ចឹងទៅអូខេហើយចំណុចទី2គឺថាមាន time element អត់បានន័យថា graph យើងហ្នឹងពីឆ្នាំណាដល់ឆ្នាំណាគេសិក្សាពីឆ្នាំណាដល់ឆ្នាំណាហើយចុងក្រោយគឺតើគេមាន compare things អត់មាន compare one to another ដូចក្នុងនេះអញ្ចឹងយើងឃើញ4 line graph ហ្នឹងមាន car other transport អីចឹងអូខេ Okay, so for example, here it's a description. The graph shows the increases in traffic in England from 1960 to 2010. During this time, car traffic increased by just over 150%, while train traffic increased by 40%. Bicycle traffic increased by approximately 20%, and other public transport traffic actually decreased by about 20%. នៅកន្លែងនេះវាមានព័ត៌មានខុសខ្លះដែលយើងបើយើងមើលមួយ graph ណាតែ it's just a good example of how you can write a description of the graph okay ចឹងយើងមើល test tip ខាងស្ដាំ you will be assessed on the type of information you write about as well as the language that you use if you give information that is incorrect or inaccurate then you will receive a lower score អញ្ចឹងវាជាតេស្តភាសាមែនតែការ report data របស់យើងគឺឲ្យត្រូវទៅនឹង graph បើសិន graph វាទី1គឺត្រូវមើល graph ឲ្យយល់ហើយ pick ឲ្យ data ថាកន្លែងណាដែលយើងចង់ highlight ហើយមើលឲ្យច្បាស់ថាកន្លែងដែលយើង highlight ហ្នឹងកុំឲ្យខុសឧទាហរណ៍ថានៅក្នុង graph វាត្រូវ 80% តែយើងទៅនិយាយថា close to 100% នេះអានឹងគេដកបន្ទុកយើងហើយដោយសារdescription របស់យើងវាអត់ត្រូវទៅតាម graph អូខេហើយមួយទៀតvery common ដូចខ្ញុំនិយាយចឹងគឺ pie chart ហើយ pie chart ឥឡូវហ្នឹងគឺភាគច្រើនគឺគេចេញជា2 3មកគេឲ្យយើង compare អញ្ចឹងpie chart ដូចយើងឃើញកន្លែងនេះអញ្ចឹងគឺយើងមាន statement ពី1ដល់6ហើយ statement ហ្នឹងវាមានត្រូវវាមានខុសហើយកន្លែងខ្លះគឺ cannot be verified
ពេលប្រឡងវាអត់មានឲ្យយើង choose ចឹងទេតែពេលសរសេរយើងត្រូវដឹងថា statement យើងយកខ្លះវាអាចខុសណា Okay so we can take a look at it together the first one យើងឃើញហើយ the two pie chart tell us the number of vehicles being used in the Netherlands in 1975 and 2000 ចឹងយើងឃើញហើយ the number of vehicle being used ឃើញអាហ្នឹងគឺជា paraphrase proportions of journeys made អញ្ចឹងតើ sentence ហ្នឹងវាត្រូវអត់ right the two pie chart tell us the number of vehicle being used អញ្ចឹងកន្លែងហ្នឹង paraphrase មែនប៉ុន្តែវាខុសវា incorrect ហេតុអីដោយសារតែ proportion of journey គឺផ្នែកនៃការធ្វើដំណើរមធ្យោបាយធ្វើដំណើរ pie chart នេះអត់មានប្រាប់យើងពីចំនួនយានយន្តទេ the number of vehicle we don't have the number in there we only have like how much was car used how much was train used we don't really know how many vehicles were there ចឹងកន្លែងហ្នឹងគេហៅថា incorrect paraphrase ចឹងពេល paraphrase សំខាន់មែនតើ proportion of journey yes យើងអាចនិយាយថា different transportation types អីចឹងណាឬក៏ different usage of transportation អីចឹងតែបើយើងដាក់ number of vehicle វាខុសហើយ Number 2 as many people travel by train as by car in the Netherlands in 1975 អញ្ចឹងយើងមើលទៅ travel by car as by train អញ្ចឹងគេនិយាយពី1975ហើយគេនិយាយថាអ្នកប្រើប្រាស់ឡានហើយប្រើប្រាស់ train គឺប៉ុនគ្នា so it's the blue and the yellow in 1975ហើយបើយើងមើល it's about the same ណាខៀវហើយនឹង orange ហ្នឹងអាហ្នឹងគឺត្រូវហើយ as many people travel by train as by car in 1975 number 3 អញ្ចឹង3គេមើលទៅលើ2000វិញអញ្ចឹងមើលទៅលើ graph 2000 Fewer people travel by train than by bicycle in the Netherlands in 2000. Okay, យើងមើល fewer people travel by train អញ្ចឹងយើងមើល train គឺ orange ហើយ car គឺ bicycle គឺ black អូខេអញ្ចឹងគេថាអ្នកដែល travel by train ហ្នឹងតិចជាងអ្នក travel by bicycle so it's also incorrect ព្រោះយើងមើលទៅ orange pie ហ្នឹងវាធំជាង black pie Okay, number 4, in 2000, people in the Netherlands were making most of their journey by car. So number 4 is true because in 2000, we see a bigger pie for blue. Number 5, a larger percentage of people bought new cars in 2000 than in 1975. A larger percentage of people bought new cars in 2000 than in 1975. អាហ្នឹងវា C cannot be verified by data ព្រោះ data ហ្នឹងអត់មាននិយាយពីចំនួនមនុស្សដែលប្រើឡានថ្មីទេវាអត់មានហ្មងព័ត៌មានហ្នឹងវានិយាយតែពីចំនួន journey ទេ 6 we can see from this information that traveling by train and by bicycle was far less common in 2000 than in 1975 ចឹងយើងមើល train and bicycle orange and black ឃើញតែ pie ពីរហ្នឹងវាតូចជាងមុនមែនអាហ្នឹងគឺត្រូវហើយ number 6 ហើយអញ្ចឹង exercise នេះពេលដែលយើងមើលម្ដងទៀតយើងគ្រាន់តែ learn ថាតើពេលដែលយើងមើល graph យើងត្រូវសិក្សាវាថាយើងគួរតែយក data ណាមកនិយាយហើយ paraphrase ទាំង data description ហ្នឹងគឺត្រូវតែ accurate តែអត់ទេអស់បន្ទុកអីអញ្ចឹងអ្នកខ្លះគាត់សរសេរ task 1ហ្នឹងអត់បានបន្ទុកដោយសារតែសំណង់ប្រយោគគាត់មានអីគាត់មានប៉ុន្តែ data គាត់ pick មកហ្នឹងខុសហើយបើយើងអត់ទ្រលាប់ទេជួនកាលពេលយើងអង្គុយមើល graph យើងរៀង confuse យើងមើលទៅជួនកាលយើងអត់ដឹងថាគួរ pick data ណាហើយដល់ពេលចប់ session នេះទៅខ្ញុំនឹង point ទៅថាមាន material ណាដែលជួយយើងឲ្យមើលប្រភេទ graph ហ្នឹងហើយយើងដឹងរបៀបសរសេរណាអញ្ចឹងក្នុង presentation ហ្នឹងគឺខ្ញុំមើលទៅលើធាតុតូចៗទាំងអស់ហើយបន្តមកទៀតខ្ញុំនឹងបង្ហាញថា how does it look like in writing and what you can do moving from this session អញ្ចឹងមាន bar chart មួយទៀតដែលគេហៅថា stack bar chart អាហ្នឹងអត់សូវចេញទេប៉ុន្តែយើងត្រូវតែដឹងដែរព្រោះអ្នកខ្លះគាត់មើល stack bar chart ហ្នឹងអត់យល់ទេគឺ bar chart ដាក់បន្ទប់លើគ្នាណាអាហ្នឹងវារៀងពិបាកមើលជាងអា chart នោះបន្តិចដោយសារវាមានព័ត៌មានច្រើន
chẳng ở tiêu họ tha nó chat 2.1 này chẳng cứ dương mơ description đó 100 adults boys and girls in Manchester England were asked to name the sports they participated in. The results were recorded in the following stack bar chart. Okay. 100 adults, boys and girls in Manchester, England were asked to name the sport they participated in. The results were recorded in the following stack bar chart. Chẳng dương mơ tới khăn chart nắng cứ dương miềnទី1គឺ category of sport basketball swimming tennis ឯហ្នឹងហើយបន្តមកទៀតយើងមាន people that participated in the sport ហើយ people ហ្នឹងមិនមែនចំនួនរួមទេចំនួនរួមក៏មានមើលទៅ bar ហ្នឹងរួមក៏មានប៉ុន្តែមើលទៅ by gender by age group ក៏មានដែរយើងមាន adult មាន boy មាន girl អាហ្នឹងគេហៅថា stack bar chart គឺវាបន្ទប់លើគ្នាអញ្ចឹងយើងរៀនមើលទី1 approximately how many adults play basketball ចឹងយើងត្រូវមើលទៅលើ basketball ហើយយើងមើលទៅលើ adult ចឹងអាមក block adult ពណ៌ខ្មៅហ្នឹងវា green ទេតែលើ slide នេះវាពណ៌ដូចខ្មៅខាងលើហ្នឹងគឺ approximately យើងមើលទៅមកដុំហ្នឹងយ៉ាមក bar ហ្នឹងគឺប្រមាណ yes ចឹងគឺ10ណាព្រោះយើងមើល50ទៅ100ហើយមក bar ហ្នឹងគឺវា represent 60ហើយ60 70 80 90 100អីចឹងទៅOkay, so adults for basketball. ហើយដល់ពេលទី2 how many boys enjoy swimming អញ្ចឹងយើងមើលទៅ swimming សិនយើងមើលទៅ category សិនហើយបន្តមកទៀតបាទយើងមើល boy ពណ៌ orange អញ្ចឹងយើងមើលទៅប្រហែល block អញ្ចឹងបើ170វាអត់ត្រូវទេ170ទាំងអស់ហើយ40ក៏វាអាចតិចពេកដែរព្រោះអានេះវាតាំងពីឡើងតាំងពី60រហូតទៅដល់130អីណាចឹងអាហ្នឹងអាច60ហើយប្រហែលជា60ទៅដល់120 Yeah so it's about 60ចឹងអាពាក្យ about ហ្នឹងបានន័យថាប្រហែលប៉ុណ្ណឹងពេលរបៀបយើង read graph Number 3 which sport is enjoyed by the same number of adults and girls តែអានេះ more complicated តែយើងត្រូវមើលថាតើអា sport មួយណានៅក្នុងអា bar នៅក្នុងអា bar មួយណាដែលវាមាន adult ហើយ girl ដូចគ្នា black ហើយនឹង purple ចឹងយើងមើលទៅ basketball អត់ត្រូវទេព្រោះយើងឃើញ black ហើយ purple ច្រើនជាងយើងមើលទៅលើ swimming ក៏វាលៀងតិចដែរបានន័យថា purple រៀងច្រើនជាងដែរ tennis tennis គឺ adult រៀងច្រើនជាង girl បើយើងមើលណាអូខេហើយ football គឺស្មើគ្នាយើងឃើញមក block ស្មើគ្នាអញ្ចឹងអាហ្នឹងគឺជាចម្លើយហើយគឺ football Hi, hockey are they more girls than adults? Number 4, which group seems to participate in the most sport overall? អញ្ចឹងបើមើលជារួមហ្មងតើ category ណាដែល participate ច្រើនជាងគេអាហ្នឹងយើងមើលទៅឃើញ orange គឺ boys អញ្ចឹង complex chart ហ្នឹងគឺត្រូវការរបៀប read ប្រភេទហ្នឹងត្រូវ read ឲ្យដឹងថាក្នុង category មួយហ្នឹងឲ្យយើងចេះ read ថា participant ហ្នឹងស្មើគ្នាអត់ហើយយើងចេះ compare across category ហើយយើងចេះ provide a overall pattern ដែរហើយដូចខ្ញុំនិយាយអញ្ចឹង how it looks like in writing you will see ពេលដែលយើងសរសេរវាទៅជា form of paragraph ណាអញ្ចឹងចំណុចមួយទៀតដែរគឺយើងត្រូវចេះប្រើប្រាស់ passive voice ព្រោះយើងអត់ប្រើ I ទេនៅក្នុង writing task 1ណាជៀសវាងការប្រើប្រាស់ I ទោះបីជា graph ហ្នឹងនិយាយពី future តែនិយាយទៅ2030 2040អាហ្នឹងព្រោះវាមិនមែនជា prediction របស់យើងទេវាជា prediction របស់អ្នកផ្សេងដែលគេគូជា graph មកណាអញ្ចឹងបើសិនជាយើងគេនិយាយពី sea level អីចឹងយើងអត់និយាយថា I predict that sea levels will continue to rise ទេយើងត្រូវថា it is predicted that sea levels would continue to rise អញ្ចឹងទៅ Okay so you need to learn how to use passive form Yes, the rest you can look at the exercise once again and complete it. Okay អញ្ចឹងមើលទៅលើ task achievement ដែលជា marking criteria ទី1របស់យើងធ្វើម៉េចបានបន្ទុក task achievement អញ្ចឹងនៅក្នុង box ដែលយើងឃើញហ្នឹង summarize the information by selecting and reporting the main features and make comparisons where relevant write at least 150 words អញ្ចឹងនៅក្នុងប្រអប់ហ្នឹង instruction គឺដដែលរហូតទេយើងធ្វើ IELTS task ណាពីឆ្នាំណាមកពី test module ណាក៏វាតែចឹងដែរ
គឺគេឲ្យ graph ហើយ instruction ហ្នឹងគឺមក box ហ្នឹងដដែលអញ្ចឹងសំខាន់នៅក្នុង instruction ហ្នឹងវាមាន keyword ដែលជួនកាល test candidate ខ្លះគាត់ miss ឧទាហរណ៍ថា summarize the information អ្នកខ្លះគាត់អត់ summarize គាត់ describe ត្រង់យកបដ ாய் ឧទាហរណ៍ថាឃើញ graph អញ្ចឹងគឺគាត់អត់ចាប់ឲ្យវាចេញជា pattern បើសិនជាយើងចង់បានបន្ទុកក្នុង task 1ហ្នឹងត្រូវតែចម្រាញ់វាធ្វើម៉េចឲ្យចេញជា pattern pattern ហ្នឹងมันមានចម្លើយតែមួយទេគឺអាចមនុស្ស3 4នាក់ឃើញ pattern ផ្សេងគ្នាតែ it's important that we detect the patterns in the data យើងអាចគ្រាន់តែនិយាយថា data ហ្នឹងពីឆ្វេងទៅស្ដាំឬក៏ pie chart និយាយគ្រប់ pie ទាំងអស់ហើយចប់ទេអាហ្នឹងវាអត់មាន summary ទេយើងត្រូវមាន summarize the information ហើយរបៀបយើង summarize គឺយើងត្រូវចេះ select main features ហើយយើងត្រូវចេះ report main features គេមើលថាតើយើងចេះ select main feature របស់ graph នឹងអត់យើងចេះ highlight កន្លែងសំខាន់អត់ហើយយើងចេះ report វាអត់ជួនកាលអ្នកខ្លះគាត់ចាប់មកត្រូវហើយប៉ុន្តែគាត់អត់ចេះ report គាត់អត់ចេះពាក្យ round up ដូចជា about 20% ឬក៏ almost double អីចឹងណាគាត់អត់ចេះអាពាក្យ report ហ្នឹងហើយចុងក្រោយគឺ make comparisons where relevant អញ្ចឹងកន្លែងណាដែលអាចគឺយើងត្រូវតែ compare graph មួយទៅ graph មួយ compare category មួយទៅ category មួយ compare ឆ្នាំមួយទៅឆ្នាំមួយអញ្ចឹងអាហ្នឹងគឺសិតតែ keyword ដែលយើងបានបន្ទុកហ្នឹងត្រូវ summarize information ត្រូវ select ត្រូវ report ហើយត្រូវ make comparisons and last but not least write at least 150 words ដូចខ្ញុំនិយាយអញ្ចឹងគឺ write between 150 and 200 words that's my suggestion ចឹងបើសិនចង់បានបន្ទុកគឺយើងត្រូវធ្វើ5ហ្នឹងទី1គឺ give an overview of the main information in the graph អាហ្នឹងគេហៅថា summarize ហើយបើន័យថាយើងសង្ខេបថានៅក្នុង graph ហ្នឹងវាមានព័ត៌មានគោលហ្នឹងប្រមាណអាហ្នឹងយើងដូចជា topic sentence របស់យើងអញ្ចឹងបន្ទាប់មកទៀត describe all the most relevant and significant information select and report the main features អញ្ចឹងនៅពេលដែលយើងមានtopic sentence របស់យើងប្រាប់ថា graph ហ្នឹងវានិយាយពីអី key information ហើយយើងអាច describe គោលវានឹងបានហើយទី3 point out the key differences and similarities in the data ហ្នឹងគឺ comparison ហើយទី4 only include information that is represented in the data អាហ្នឹងសំខាន់ណាស់យើងអាចបង្កើត information ខ្លួនឯងបានទេទី5គឺ produce at least 150 word answer អូខេហើយ bar chart ខ្លះវា show before and after ដូចជាក្នុង bar chart នេះអញ្ចឹងគេប្រាប់ថា accident reduction per kilometer in Bridgewater following the introduction of extra lanes on busy motorways អញ្ចឹងគេនិយាយពីអី accident reduction គឺកាត់បន្ថយគ្រោះថ្នាក់ក្នុង1គីឡូម៉ែត្រអូខេអញ្ចឹងគេ measure វា per kilometer បានន័យថាគេគិតជាមធ្យមណាជឿជាមធ្យមថាមកក្នុង1គីឡូម៉ែត្រហ្នឹងតើមានគ្រោះថ្នាក់ប្រមាណ Bridgewater អូខេអញ្ចឹងគេ construct extra lane គឺគេបន្ថែមផ្លូវមក lane ទៀតហើយបន្ទាប់មកទៀតគេមើលថាតើ accident ហ្នឹងវា reduce អត់នៅក្នុង kilometer ហ្នឹង Okay, so I give you some time to look at 3.2 អញ្ចឹង3.2ខាងក្រោមហ្នឹងគឺជា summary statement ហើយតែយើងមើលថាតើមួយណា is the best summary statement for IELTS task 1 Okay, I will give you 20 seconds to look at it Okay អញ្ចឹងយើងមើលទី1គឺ there were mixed results following the introduction of the new traffic system in Bridgewater អញ្ចឹងពាក្យដែលថា mixed result ហ្នឹងយើងមើលថាតើលទ្ធផលដែលគេចង់ highlight ហ្នឹងអីគេក្នុងហ្នឹងលទ្ធផលធំរបស់គេគឺ accident reduction
Chẳng dừng mơ ấy before and after cứ với thẹn từng ở đây thời cái tăng bị motorway 1 là hồi đó motorway 5 pleu phèm sai đó cứ accident vì reduce từng ở còn là class reduce class là class reduce tịnh chẳng á chẳng việc mình mixed result thì mixed result to tầm miền motorway na muối đại pe để cái construct lane tới là after nó và này accident chơn chừng muốn điệp về miền time lane. So A is not correct. B, on some roads, the extra lane were more popular than the others. Dương ọt đằng thế vì we don't know about the popularity of the road. Chẳng sầm khăn mình tên bây dương sẽ say pi opinion cũng pra pi đôi chìa popular pi đôi chìa useful pi đôi chìa important này nó pra ban tê nó không task one rồi. Yeah, nâng ấy cứ chia cho nó class đây nhung club đằng ta candidate với môn này có lose score đó á. Chẳng pi opinion adjective nó cũng pra useful important popular necessary năng yeah please don't use it chẳng bí ọt miền bò miền năng tiếp phụ graph với ai phép dương tha something is popular to ta graph năng vậy bị popularity mong năng mình bàn vận tải chỉ tu tới cái việc ọt thì see the roads with the largest amount of traffic are M1 and M5 okay chẳng dương mơនៅក្នុង graph របស់យើងគេនិយាយពី number of accidents គេអត់និយាយពី amount of traffic ទេខុសគ្នានិយាយពីចំនួនគ្រោះថ្នាក់ចរាចរណ៍យើងអត់និយាយពីចរាចរណ៍ទាំងអស់ហ្មងទេ Okay so C is inaccurate we don't have it in the data. D, in every case, adding an extra lane on main road had a positive effect on traffic accidents. Chẳng D นั่นคือត្រូវហើយព្រោះហ្នឹង summarize the trend ដែលយើងឃើញហើយបានន័យថា in every case there is a reduction in accidents ណា E, all cities should incorporate this system on their main roads ហ្នឹងក៏ opinion ដែរហើយខ្ញុំឆ្លៀតកន្លែងហ្នឹងដែរ we don't use should in task 1អត់អាចប្រើ should ប្រើ must ប្រើ have to អីបានទេព្រោះអា should must have to ឯហ្នឹងអាហ្នឹងប្រើសម្រាប់តែ give advice ទេនៅក្នុង graph យើងអត់មាន situation ណាដែលយើងទៅ give advice draw conclusion អីពីហ្នឹងទេអញ្ចឹងនៅក្នុង task 1 IL អ្វីដែលគេកំណត់គឺយើងឃើញអីយើងពិពណ៌នាហ្នឹងយើងអត់អាចទៅ draw conclusion ថាគួរតែធ្វើចេះធ្វើចុះព្រោះអាហ្នឹង conclusion ហ្នឹងវាជា opinion របស់យើងអញ្ចឹងគេអត់ឲ្យយើងសរសេរ opinion ទេ okay so when you look at this video again or look at this slide again remind yourself that you cannot use opinion adjectives you cannot use modal verbs and you cannot use pronoun I learn to use passive and make sure that information that you report is accurate okay អញ្ចឹងចំណុចមួយទៀតដែលពិបាកហ្នឹងគឺយើងត្រូវបែងចែកឲ្យដាច់ស្អីទៅ main feature ស្អីទៅ minor detail អាហ្នឹងហើយដែល candidate ភាគច្រើនគាត់សរសេរលើសពាក្យប៉ុន្តែអត់បានបន្ទុកគាត់សរសេរដល់200ជាងប៉ុន្តែគេកាត់បន្ទុកគាត់ហើយគាត់គិតថាដោយសារគាត់សរសេរលើសពាក្យជួនកាលបើយើងសរសេរត្រឹម202អីគេអត់កាត់ពាក្យយើងទេគេអត់ថាយើងសរសេរ too overword ទេកុំឲ្យយើងសរសេរដល់250អីអាហ្នឹងបានលើសពាក្យអញ្ចឹងការដែលយើងសរសេរច្រើនហើយអត់បានបន្ទុកហ្នឹងណាវាមិនមែនអាស្រ័យទៅលើអា word count របស់យើងទេអាស្រ័យទៅលើ detail របស់យើងនោះតើយើងយក detail មកនិយាយឬក៏យក feature មកនិយាយអញ្ចឹងនៅក្នុងភាសាអង់គ្លេស feature ហ្នឹងគឺជាលក្ខណៈរបស់វាណាយើងអត់យកព័ត៌មានលម្អិតវាមកនិយាយទេបើព័ត៌មានលម្អិតឧទាហរណ៍ថា graph នេះអញ្ចឹងបើសិនជាខ្ញុំចង់និយាយ minor detail ខ្ញុំប្រាប់ថា in M1 the accident was 13 before the introduction of the new lane. After that, it was 5. Similarly, in motorway 2, the accident it started at 17 and then it dropped to 15. In motorway 3, although the number of accidents were much smaller, we also saw a decrease from 4 to 2. ចឹងឃើញកន្លែងហ្នឹងខ្ញុំព្យាយាម describe ឯងប៉ុន្តែវាអត់មាន summarize អីសោះគឺយើងនិយាយ M1 M2 M3 M4 M5 ហើយ conclude ចប់អាហ្នឹងគេហៅថា minor detail ហើយ minor detail ឧទាហរណ៍ថាយើងមើលណា before the new lane was introduced almost 8 car had accident on the M4 per kilometer per year ហេតុអីបានអាហ្នឹងអត់បានបន្ទុកដោយសារតែ instruction គេប្រាប់ឲ្យយើង summarize the information គេអត់ឲ្យយើង describe ទេ
គេអត់ឲ្យយើងនិយាយពីគ្រប់ទាំងអស់ទេព្រោះ150ពាក្យយើងអត់អាចនិយាយចឹងកើតទេអញ្ចឹង main feature គេនិយាយរបៀបម៉េច main feature ខាងលើហ្នឹងគឺលក្ខណៈសំខាន់ extra lane were introduced to 5 main roads អាហ្នឹង main feature ហើយ extra lane were introduced to 5 main roads ហើយអញ្ចឹងយើងមើល3.3 yes I will give you like 30 seconds to read through it then we will decide whether it's a main feature or minor detail main feature បានន័យថាសរសេរបានបន្ទុ minor detail បានន័យថាសរសេរទៅអស់បន្ទុអញ្ចឹងយើងមិនគួរសរសេរ អូខេអញ្ចឹងយើងមើលទៅទី1គឺ M2 and M3 show the smallest reduction in accident smallest reduction អញ្ចឹងយើងមើល M2 and M3 ចំនួន accident ដែលវាកាត់បន្ថយហ្នឹងគឺវាតិចជាង M1 M4 M5 អញ្ចឹងទី1ព័ត៌មានហ្នឹងត្រូវហើយព័ត៌មានហ្នឹងវាអត់ខុសទេហើយមួយទៀតថាតើវាជា main feature ឬក៏ minor detail អាហ្នឹងគឺជា main feature ហើយនិយាយទៅបើសិនជាយើងមាន summarize មានការសង្ខេបនៅក្នុងហ្នឹងមានការ compare ហ្នឹងអាហ្នឹងគឺ main feature ហើយដូចយើងមើលទៅយើងឃើញ M2 ហើយ M3 ហ្នឹងចំនួន accident ដែលកាត់បន្ថយហ្នឹងវាតិចជាង3ទៀតអាហ្នឹងឯងដែលគេហៅថា summarize បើយើងនិយាយ M2 separate M3 separate ហ្មងអាហ្នឹងវាទៅ minor detail វិញ Two, approximately 4 accidents per kilometer occur on the M3 prior to the peak lane being introduced យើងមើលទៅថាព័ត៌មានហ្នឹងត្រូវអត់4 accident លើ M3 M3 start 4 accident វាត្រូវហើយព័ត៌មានហ្នឹងប៉ុន្តែអាហ្នឹងវាជា minor detail ទេពួកគេអត់ចង់ដឹងពី motorway មួយទេគេចង់ដឹងពី trend របស់វាគេចង់ដឹងថាពេលដែលគេដាក់ lane ហ្នឹងទៅវា pattern របៀបម៉េច what are the data patterns ចឹង two is a minor detail Three, about 17 accidents per kilometer occur each year on the M2 following the introduction of extra lanes on BZ Road. អាហ្នឹងក៏ minor detail ដែរ Yeah. Number 4, the greatest reduction in accident number occur on the M1, the M4 and the M5. អាហ្នឹងត្រូវហើយវា contrast មួយនឹងទី2អាហ្នឹងដែលគេហៅថា summary ទី5 the introduction of the new system cut the number of accidents occurring on the M1 and M5 by half អញ្ចឹងយើងមើល M1 M5 គឺកាត់បន្ថយពាក់កណ្ដាលអូខេអញ្ចឹងយើងមើលទី5ហ្នឹងអាហ្នឹងគឺជា main feature របស់យើងហើយយ៉ាព្រោះយើងមាន M1 and M5 Six, each year the greatest number of accidents occur on the M1 the M2 and M5 អាហ្នឹងក៏ជា main feature ដែរដោយសារគេនិយាយពី number of accident និយាយទៅព្យាយាមកុំ describe data point ហ្នឹង in isolation កុំព្យាយាមយកដូចថាគេឲ្យមាន10ឆ្នាំ10 year period អញ្ចឹងយើងទៅ highlight មួយហ្នឹងមិនអញ្ចឹងណាព្រោះវាអត់បង្ហាញ pattern ទេវាអត់បង្ហាញពីតើគំរូនៅក្នុង data ហ្នឹងវាចេញមិនទម្រង់របស់វាណាដូចជាថាក្នុងនេះគេចង់និយាយថា accident reduction អញ្ចឹងយើងគិតមើលថាតើគេសំខាន់គេផ្ដោតទៅលើការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ហើយអញ្ចឹងយើងអត់ទៅនិយាយពីខ្សែផ្លូវមួយទេយើងនិយាយថាពេលដែលគេ introduce new lane system ហ្នឹងមកនេះតើ pattern data វា show មកម៉េចវា show ថាវា reduce overall ប៉ុន្តែ reduce ខ្លាំងនៅផ្លូវណាខ្លះហើយ reduce តិចនៅផ្លូវណាខ្លះអាហ្នឹងបានគេហៅថាសង្ខេបបើយើងនិយាយតែពីផ្លូវមួយយើងអត់មាន draw comparison across category ទេ okay so when you look at this one make sure that you learn how to differentiate between main features and minor details អូខេអញ្ចឹងក្នុងនេះគឺជា practice ដែលខ្ញុំទុកឲ្យទាំងអស់គ្នាធ្វើទៅចាំ later ខ្ញុំអាច share answer key ឲ្យបានអញ្ចឹងក្នុងហ្នឹងវាមាន main feature លាយជាមួយនឹង minor detail អញ្ចឹងគេឲ្យយើង find for example of the main features អូខេហើយចំណុចមួយទៀតតកតងទៅនឹង language use យើងត្រូវចេះ learn to avoid repetition អញ្ចឹងនៅក្នុង IELTS ដោយសារវាជាតេស្តភាសាពាក្យមួយព្យាយាមប្រើតែម្ដងបានហើយបើសិនជាចង់ប្រើ2ដង at least ដូរ part of speech របស់វាទៅ
ទីហោថាយើងប្រើ decrease ជា verb ហើយអញ្ចឹង next sentence បើយើងចង់ប្រើ decrease ទៀតប្រើវាជា noun ម្ដងអញ្ចឹងណាដូរឆ្លាស់អា sentence structure ហ្នឹងទៅកុំឲ្យប្រើដដែលព្រោះវាអត់បានបន្ទុកមកយើងទេគេអត់កាត់បន្ទុកទេតែយើងអត់បានបន្ទុកឧទាហរណ៍ថាយើងប្រើពាក្យ decrease ជា noun អញ្ចឹងណា there was a sharp decrease ក្រោយមកទៀត there was also a decrease we it was also reported a decrease អញ្ចឹងយើងឃើញដែលអញ្ចឹងយើងល្អបំផុតគឺ paraphrase គឺដូរពាក្យហ្មងប្រើពាក្យ decrease ទៅជា decline ទៅជា go down ទៅជា plummet ទៅជា dip ហ៊ានពាក្យទាំងអស់ហ្នឹងទៅពី vocabulary ដែលខ្ញុំ share នៅក្នុង drive ហ្នឹងហើយបើថាគិតមិនឃើញទេ at least ក៏ត្រូវដូរ part of speech ដែរដូរប្រយោគហ្នឹងពី verb ទៅជា noun អីចឹងទៅអញ្ចឹងឧទាហរណ៍ថាពាក្យអញ្ចឹងដូចទី1អញ្ចឹង decrease យើងឃើញទេ decrease ហ្នឹងគឺបើមើលមួយហ្នឹងមួយ f ហើយ reduction decrease ហ្នឹងគឺជា reduction ហើយជា noun ដែលជា equivalent របស់វាណាបន្ទាប់មកទៀតគឺយើងឃើញទី2គឺ fell គឺធ្លាក់ចុះហ្នឹង steadily គឺយើងមាន drop ទី3យើងមាន increase យើងមាន rise យើងទី4យើង remain គឺ stay ទី5 show indicate ហើយទាំងទី6 the data យើងអាចនិយាយថា the information yes អញ្ចឹងនៅក្នុងហ្នឹងព្រានប្រើប្រាស់ពាក្យឲ្យវាឆ្លាស់គ្នាកុំឲ្យប្រើពាក្យដែលអូខេហើយនេះមុននេះគឺនិយាយពី word អានេះគឺនិយាយពី phrase ជួនកាលយើងអាចដាក់វាទៅជា phrase ដែរឧទាហរណ៍ថាខ្ញុំធ្វើទី1ឲ្យមើលបន្តមកទៀត leave it to you to do as homework ទី1 the graph shows traffic growth in the Netherlands between 1960 and 2000ឧទាហរណ៍ថាអាហ្នឹងជា sentence ដែលគេឲ្យមកនៅក្នុង instruction ណាយើងអត់អាចសរសេរអាហ្នឹងបានទេសរសេរអស់បន្ទុកហើយគេថាយើងអត់ paraphrase ចឹងយើងអាចនិយាយថា the graph indicates the changes in traffic in the Netherlands from 1960 to 2000 right ចឹងយើងឃើញ traffic កន្លែងហ្នឹងក៏វានៅតែដដែលដែរបើយើងចង់កែវាឲ្យទៅជា ILSA ហ្មងគឺយើងអាចប្រើប្រាស់ខាងលើនោះគឺយើង phrase មួយមកគឺ D the graph indicate the changes in the number of vehicles on the road in the Netherlands from 1960 to 2010ចឹងឃើញកន្លែងហ្នឹងពាក្យថា traffic បើយើងបកវាទៅជា number of vehicles វាអត់ត្រូវទេតតែ number of vehicles on the road ចំនួន vehicle នៅលើ road ណាចឹងអាហ្នឹងគឺរបៀបយើង paraphrase ហ្នឹងគឺយើងត្រូវ careful មែនតើព្រោះយើងអត់អាចនិយាយថា number of vehicles ទៅជា traffic បានទេតតែថែមពាក្យ on the road okay and then you can look at the rest of it by yourself graph មួយនេះ personally ខ្ញុំអត់ដែរឃើញទេខ្ញុំអត់ដែរជួបទេខ្ញុំទៅប្រឡង IELTS 2 ដងហ្នឹងប៉ុន្តែវាក៏អាច possible ដែរជាពិសេសអ្នកដែលគាត់រៀនខាងសេដ្ឋកិច្ចរៀនខាងហិរញ្ញវត្ថុអីហ្នឹងពេលដែលមានចំណេញខាតគឺវាចេញ graph ហ្នឹងមកហើយ graph ហ្នឹងវាដូចកញ្ចក់អញ្ចឹងទៅក្រោមខាតឡើងលើចំណេញហើយនៅក្នុងនេះគេ report ឆ្នាំមួយអញ្ចឹងក្នុងមួយឆ្នាំគឺវាមាន4 sectors គឺវាមាន UK total ពណ៌ខ្មៅហ្នឹងគឺ total របស់ UK ហ្មង household ចំណូលក្នុងផ្ទះចំណូល government ហើយនិង business អញ្ចឹងយើងឃើញ business គឺ down ហ្មងប្រហែលឆ្នាំហ្នឹងគឺ business ខាតមានតែ2008មួយរួចខ្លួនឬក៏ខាតបន្តិចយើងមើលក្នុងហ្នឹងអញ្ចឹងពួកហ្នឹងគេហៅថាជាប្រភេទ bar chart ដែរដែលវាមានចំណេញមានខាត The bar chart below show the net worth of the UK from 2000 to 2010 according to 3 different sectors. Okay អញ្ចឹងយើងមើលទៅ what do figure on the left measure អញ្ចឹង figure on the left ហ្នឹងគឺ net worth of 3 different sector ហើយយើងមើលហ្នឹងគឺ household business government and then on the left what does the number 1000 appear twice អញ្ចឹង 1000 ហ្នឹងយើងឃើញ2 ដងដោយសារវាមាន positive and negative which set of figures show what is happening in the country as a whole អញ្ចឹងយើងឃើញហើយ black ហ្នឹងគឺ UK total okay ហើយពាក្យមួយចំនួនដែលយើងត្រូវចេះគឺ peak គឺ highest point ហើយ trough គឺ lowest point អញ្ចឹងបើសិនជាក្នុង graph មួយវាមានចំណុចខ្ពស់បំផុតហើយចំណុចទាបបំផុតយើងប្រើ peak and trough នឹងបានភាគច្រើនខ្ញុំឃើញគេប្រើ peak ខ្ញុំអត់សូវឃើញគេប្រើ trough បានទេ
yeah remain steady គឺកន្លែងដែលវាអត់ឡើងអត់ចុះហើយមួយទៀត fluctuate គឺវាមានការឡើងចុះអូខេអញ្ចឹងកន្លែងនេះយើងអាចហ៊ានមើល graph ហ្នឹងទៅ 2.2 yes I will leave it to you when you look at the slide once again អញ្ចឹងហ៊ានមើល slide ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងទី1គឺមើលឆ្នាំសិនមើលថាតើឆ្នាំ block ណាដែលយើងចង់មើលហើយយើងមើល pattern វាតើ block ណាហើយ block ណាវាដូចគ្នា Okay, and here is a language word again I leave it to you to complete on your own ពេលដែលយើងនិយាយនៅក្នុង graph ដែលវា report នៅក្នុងឆ្នាំដែលកើតឡើងហើយអញ្ចឹងយើងត្រូវប្រើ past tense អូខេអញ្ចឹងដូចជា remain អញ្ចឹងវាទៅជា remain ed អញ្ចឹងទៅអូខេ grammatical accuracy ដូចគ្នាដែរគឺក្នុងការប្រើប្រាស់ហ្នឹងគឺត្រូវដឹងថាពេលណាសរសេរលេខពេលណាសរសេរអក្សរអញ្ចឹងជា rule of thumb ជាគោលទូទៅបើសិនជាយើង report លេខពីអក្សរនេះមកអានឹងប្រើលេខហ្នឹងទៅវាអត់មានអីខុសទេ$8,000 billion អញ្ចឹងប្រើអានឹងហ្មងទៅអូខេ billion pounds នេះគឺ pound អូខេអញ្ចឹងយើងប្រើលេខបាននៅលើអក្សរណាតែពេលដែលយើងចង់និយាយពីឆ្នាំឧទាហរណ៍ដូចជា10 years អីហ្នឹងគឺយើងប្រើអក្សរវិញ6 of the 10 years យើងអត់ប្រើលេខកើតទេអញ្ចឹងប្រើលេខតាមមួយអក្សរឯវាច្រើនណាហើយនឹង percentage បើសិនជាវាមាន percentage អូខេតែបើយើង make comparison ដូចជា second third fourth អីហ្នឹងគឺយើងត្រូវប្រើអក្សរអូខេអញ្ចឹងដូចក្នុងឧទាហរណ៍នេះគេដាក់ឲ្យមើលអញ្ចឹង half of the people យើងអត់សរសេរលេខចឹងកើតទេគេអត់ឲ្យបន្ទុកយើងទេ half ហ្នឹងគឺត្រូវសរសេរហ្មង half of the people ណា number 2 $1 million យើងអត់អាចសរសេរកាត់យើងសរសេរលេខចឹងបានតើសរសេរលេខទាំងអស់ហ្មងសរសេរ1ឲ្យ0.6 ដងហ្មងតែយើងអត់អាចសរសេរ short hand $1 million អញ្ចឹងទេគឺយើងត្រូវតែសរសេរពេញឲ្យគេណាគឺ$1 million យើងត្រូវតែសរសេរចឹងមកហើយមួយទៀតទី3ហ្នឹងយើងឃើញ60% អាហ្នឹងត្រូវហើយយើងសរសេរចឹងទៅភាគរយប៉ុន្តែ1/4គឺយើងនិយាយ a quarter អាហ្នឹង1/4ណាឬក៏ 1/4 FORTH 1/4 Okay number 4 3.5 billion ក៏អត់អាចសេអញ្ចឹងបានដែរគឺត្រូវសេ 3.5 billion Okay 3.5 billion number 5 1/3 យើងឃើញហើយ1/3ហ្នឹង 1/3 third ហ្នឹងគឺត្រូវសរសេរអក្សរពេញដែរ Okay so we need to know when to write letter when to write number អានេះគឺជា common problem ដែរដែលគេនិយាយខាងលើហ្នឹង a common problem for candidate is in deciding whether or not a noun or number should have a final s ចឹងនៅក្នុងភាសាអង់គ្លេសដូចចំណុចទី1អញ្ចឹងគឺយើងប្រើ 100,000 cars បើសិនជាយើងនិយាយពីចំនួនឡានហ្មង100,000 ដែលជាតួលេខហ្នឹងវាអត់មាន s ទេ100 cars តែបើយើងនិយាយថាឡានច្រើនប្រើអាហ្នឹងន័យវាជាច្រើនវិញណាអញ្ចឹងយើងប្រើ hundreds of cars អញ្ចឹងក្នុងនេះបើយើងនិយាយ 100,000 cars 300,000 cars ដោយសារវាជាតួលេខអញ្ចឹងយើងអត់ដាក់ s ទៅលើវាទេវាមិនមែនបានន័យថាច្រើនទេបើខ្មែរយើងគឺថាឡាន300ឡានហ្នឹង300 cars ដល់យើងនិយាយថារាប់រយឡានវិញ hundreds of car អាហ្នឹងយើងចង់ highlight ថាវាច្រើនណាមានឡានរាប់រយអញ្ចឹងទៅ Number 2 current figures show that this has now risen to over 12 million អញ្ចឹងពេលដែលយើងដូចខ្ញុំនិយាយអញ្ចឹងពេលដែលប្រើជាលេខអត់មាន s ទេទោះបី1 2 3 4 400 500ប្រើជាលេខគឺអត់មាន s ទេ12 million number 3ដោយសារនេះគឺចង់និយាយថាមនុស្សរាប់លាននេះនៃនេះយើងអត់និយាយថា million of people ត្រូវមាន s ឯ millions of people travel by plane every year ដោយសារកន្លែងហ្នឹងយើងចង់ highlight ថា a lot of people Number 4 according to the chat 400 beds right 400 beds ដូចខ្ញុំនិយាយអញ្ចឹងកន្លែងហ្នឹងវាជាតួលេខអញ្ចឹងអាលេខហ្នឹងអត់មាន s ទេវាមាន s ទៅលើតា noun ទេ 5 approximately 40% of all students ហ្នឹងនឹងមាន s ឲ្យព្រោះ all students Okay so make sure you look at this chart and you know when to put s
again if it's about number there is no s, but if it's about the if you want to highlight that there are a lot of it, then you put s, like millions of people, hundreds of cars. អូខេចំណុចមួយទៀតគឺ preposition អាហ្នឹងក៏ឈឺក្បាលដែរក៏យើងអាចខុសច្រើនដែរអញ្ចឹងយើងត្រូវដឹងថាស្អីប្រើមួយអីអញ្ចឹងណា So I'm gonna go through quickly ដោយសារយើងរៀង overtime ណាទីមួយគឺ the increase in car use អញ្ចឹង increase ប្រើជាមួយ in អាហ្នឹងវាអត់មាន rule ទេត្រូវតែចាំហ្មង increase in something ណា increase in something decrease in something. The table show the number of students អញ្ចឹង the number of ចំនួននៃ A មួយ the number of 70% of women 30% of men អូខេអញ្ចឹងវាជាផ្នែកនៃ A មួយអញ្ចឹង of for the figures for ណាខ្ញុំឃើញច្រើនហើយច្រើនតែច្រឡំមួយ of យើងអត់ប្រើ of ទេ figures for តួលេខហ្នឹងតួលេខនិយាយពីអី the figures for train and bicycle use. The figures had increased from okay, from 35% to over 60%. Okay អញ្ចឹងអាច write tip នឹងខ្លួនឯងហើយ preposition ហ្នឹងគឺ rule គឺត្រូវតែចាំហ្មងឲ្យដឹងថាតើ noun ណា go with preposition ណាអញ្ចឹងណាអូខេអញ្ចឹង last type of task ដែលយើងអាចនឹងជួបហ្នឹងគឺ diagram ឬក៏ map diagram ដូចខ្ញុំនិយាយអញ្ចឹងវាមានពីរវាអាច show how something works ឬក៏ how to do something អានេះ how to do something នេះ how to make recycle paper អញ្ចឹងយើងមានតាំងពីហែកវាចាក់ទឹកក្តៅហើយទុកវា1ម៉ោងបន្ទាប់មកកូរវា electric mixer ដែលគេដាក់ហ្នឹងបន្ទាប់មកទៀតចាក់អាហ្នឹងមកហើយជាបលវា mesh បន្ទាប់មកទៀតទៅ dry soak វាបន្ទាប់មក rolling pin ហ្នឹងទៅជា paper អញ្ចឹងអូខេអញ្ចឹងនៅក្នុងហ្នឹងចំពោះ diagram ចំពោះខ្ញុំ personally ខ្ញុំអត់សូវចូលចិត្តទេដោយសារទី1យើងត្រូវការពាក្យវាអត់ដូច graph អីនេះទេដែលយើងរៀនពាក្យទៅយើងអាច describe បាននេះគឺយើងត្រូវការពាក្យមួយចំនួនដូចជា lift ទៅ tear ទៅ pour ទៅ let it sit អីហ្នឹងណា you need those words អញ្ចឹងដូចពាក្យនៅក្នុង box នេះបើសិនយើងអត់ចេះយើង in trouble ហើយជាមួយនឹង diagram មួយនេះណាអញ្ចឹងពេលខ្ញុំឲ្យ sample task ទៅតិចទៀតខ្ញុំបង្ហាញហ្នឹងគឺព្យាយាមអានឲ្យបានច្រើនហើយប្រមូលពាក្យតាក់ទង diagram មួយហ្នឹង because you never know maybe during your test the same diagram or similar one pops up អញ្ចឹងយើងត្រូវចេះពាក្យទាំងអស់ហ្នឹងដូចជា lift pour leave drain add put អីហ្នឹងអូខេហើយអានេះគឺគ្រាន់តែគេបញ្ចូលគ្នាដែលគេមាន clear ភ្ជាប់ដូចជា cohesive device ដូចជា first then next អីចឹងអូខេអានេះគឺ again យើងត្រូវចេះ switch ពី active to passive voice we leave it to you ទីមួយទៀតគឺយើងសរសេរជាពិសេសពេលដែលយើងសរសេរលើ IELTS screen ណា screen writing វាហ្នឹងវាអត់ដូច Microsoft Word ទេវាអត់មាន highlight ពណ៌បៃតងពណ៌ក្រហមឯពេលយើង make mistake ទេអញ្ចឹងដូចពាក្យមួយចំនួនយើងសរសេរយើងត្រូវចេះ train ពេលដែលយើងអានណាដូចជាទី1នេះ government នេះភ្លេចអក្សរ N នេះតែពេលយើងសរសេរជួនកាលយើង miss កន្លែងហ្នឹងអញ្ចឹងគេដកបន្ទុកយើងហើយ percentage ទី2នេះ S តែវាត្រូវ C ទេត្រូវ percentage PERC Okay, number 3 នេះ different ភ្លេច E ហើយ different number 4 number 4យើងឃើញremain steady until ឃើញ L2 ខ្ញុំឃើញអ្នកស្អី until L2 ក៏ច្រើនដែរគឺ until L តែមួយទេ number 5 the individual for different countries ភ្លេច U ហើយ countries អញ្ចឹងអាហ្នឹងគ្រាន់តែយើង train ខ្លួនឯងឲ្យ alert ជាមួយនឹង spelling ជាពិសេសនៅលើ screen អូខេហើយអានេះគឺ using the wrong noun រៀនពាក្យទាំងអស់ហ្នឹងឲ្យចេះទៅ percentage គឺជា A number means method amount factors ហើយនឹង figures អូខេអញ្ចឹង the number of traffic អីវាអត់ត្រូវទេយើងត្រូវប្រើ amount of traffic ព្រោះ number តើតែនាមនឹងរាប់បានចរាចរណ៍យើងរាប់អត់បានទេ Okay, the diagram shows the way for អាហ្នឹងអត់ទេ show the method យើងអាចប្រើ the way បានទេ
ព្រោះវិធីសាស្ត្រធ្វើអីមួយវាជា method way ហ្នឹងបើយើងប្រើថា way of running business អីបានអាហ្នឹងរឿងដូចថាវិធីសាស្ត្រណាប៉ុន្តែបើវាជា step by step ហ្មងវាជា method វាអត់ប្រើ way កើតទេ Yeah they show me the way អញ្ចឹងអាហ្នឹងបានថារឿងណាដែលវាអត់មាន step by step ទេអាហ្នឹងដូចជាយើង run business ដូចជាយើង start a coffee shop អីអាហ្នឹងវាជា way ហើយទោះបីជាការឆុងកាហ្វេវាជា method វិញ Okay so look at this way then you will learn some of these nouns Yeah ហើយមួយទៀតដូចខ្ញុំនិយាយអញ្ចឹងត្រូវចេះឆ្លាស់ form Yeah the difference បើវាបើជា noun យើងទៅ CE អញ្ចឹងទៅ Okay so I leave all the language work for you ហើយចំណុចចុងក្រោយហ្នឹងគឺ map យើងមើល map នេះគេឲ្យ map ឆ្នាំ1970 1700ហើយនឹង map today អញ្ចឹងយើងមើលទៅកន្លែងណាផ្លូវកន្លែងណាពីមុនវាមិនមែនផ្លូវទេហើយអាផាកនោះឃើញចេញមកថ្មីអត់មានទេក៏មុនហើយកន្លែង Market Square ហ្នឹងក៏វាមាន green ដែរវាទៅជាផាកហើយកន្លែងហ្នឹង Hotel Market Square Church ហើយវាមាន roundabout យ៉ាអញ្ចឹងពេលដែលយើងមើល map ដូចមើល diagram យើងមើលថាកន្លែងណាដែលវាថ្មីថ្មីដូច Stag Gold Farm នៅក្នុង1700មកដល់ឥឡូវបាត់ហើយនេះហើយយើងមើលកន្លែងខាងលើនោះវាទៅជា car park វិញហើយផ្លូវវាទៅជាធំជាងមុនបរិចមានប៉ុន្មានលេនអញ្ចឹងទៅ close to Market Square នៅខាងស្ដាំខាងលើហ្នឹងក៏យើងឃើញមានblock ច្រើនដែរគឺមានhouse នៅក្នុងច្រើនហើយមាន pedestrian walk Okay so ដូចគ្នាដែរគឺមើលទៅលើ highlight អូខេចឹងកន្លែងនេះគេឲ្យយើងយក feature ខាងលើនេះ Stag Gold Farm Road Shop House Good Farm House អីហ្នឹងទៅបំពេញ clear យ៉ាហ្នឹងពេលយើងធ្វើយើងគ្រាន់តែ back and forth ទៅយើងអាចរកឃើញហើយអូខេហើយដូចខ្ញុំនិយាយដែរគឺពាក្យដែលយើងត្រូវចេះក្នុងការ describe map ហ្នឹងវាមានពាក្យ remove modernize extend expand improve renovate យ៉ាអញ្ចឹង yeah so do this language work ហើយទៅបន្តមកទៀតយើងរៀនប្រើវាជា passive យ៉ានេះគឺជា sample ដែលវា contain 10 mistakes អូខេដោយសារតែ course យើងខ្លីយើងអត់មានពេល practice ទេប៉ុន្តែខ្ញុំនឹង share មួយអ្នកទាំងអស់គ្នាថាតើយើងរក resource ហ្នឹងនៅណាអូខេ let me share again ចឹងសូមបន្តិចទៀតមុននឹងយើងបញ្ចប់ session today អូខេចឹងយើង oh it's too smallអូខេអញ្ចឹងយើងមើលនេះគឺជា Google Drive ដែលខ្ញុំ share ណាមួយអ្នកទាំងអស់គ្នាអញ្ចឹងយើងមកទៅកន្លែង writing មកអញ្ចឹង writing នេះ writing section នេះគឺមានslide ខ្ញុំ share ថ្ងៃហ្នឹងនេះ task 1ហ្នឹងគឺ slide ហ្នឹងហើយដែលយើងអាចមើលបានណាអូខេហើយនៅក្នុងនេះយើងមើល writing model essay ក្នុងហ្នឹងគឺមាន task 1ហើយ task 2ហើយចឹងពេលដែលយើងមើលslide នឹងឡើងវិញយើងធ្វើ language work អស់ហើយយើងដឹង tip មួយចំនួនហើយយើងអាចមកមើល task 1នេះដែលគេឲ្យ tip មកខាងលើហើយបន្តមកទៀតនេះគេឲ្យឧទាហរណ៍ថា graph 2អញ្ចឹងគេសរសេរមិនអញ្ចឹងយើងមើលទៅនៅក្នុង paragraph ទី1ដែលគេឲ្យ overview ហ្នឹងគេសរសេរមិនតមកទៀត paragraph ទី2ដែលគេនិយាយពី main trend ហ្នឹងគេសរសេរមិនបន្តមកទៀត paragraph ខាងក្រោមគឺទៅ follow paragraph ទី2ចឹងក្នុងការសរសេរហ្នឹងគឺ paragraph ទី1 paraphrase ពី slide មកនេះខាងជាទូទៅពេលដែលគេតេស្តគេឲ្យលើហ្នឹងមកឲ្យ paragraph នេះ task របស់យើងទី1គឺ paragraph 1ត្រូវធ្វើម៉េច paraphrase អាហ្នឹងឲ្យចេញអត់អាចសេដដែលបានទេបន្ទាប់មកទៀត paragraph ទី2អាហ្នឹងគឺជា paragraph ដែលយើង summarize main trend នេះដែលយើងបង្ហាញថានៅក្នុង data ហ្នឹងយើងឃើញ pattern អីគេហើយparagraph បន្ទាប់ទៀតគឺ follow តាពីទី2ហ្នឹងមកទេថាយក pattern ហ្នឹងមកបំបែកតូចទៅនិយាយណាអូខេអញ្ចឹងក្នុងហ្នឹងវាមានទាំងអស់ហើយវាមាន line graph វាមាន diagram តបមកវាមាន pie graph វាមាន line graph ទៀតវាមាន table វាមាន map yeah so you need to read and analyze all of this so that you can understand how the 150 word essay looks like okay ចឹងថ្ងៃហ្នឹងព័ត៌មានរៀងច្រើនតិចហើយ you can
Yeah, refer to it again when you have the recording available. And please do all the exercise ឲ្យដូចខ្ញុំនិយាយចឹងចំណុចសំខាន់ៗដែលខ្ញុំ highlight នៅក្នុងវីដេអូថ្ងៃហ្នឹងគឺយើងមើលទៅថាតើចំណុចណាខ្លះដែលធ្វើឲ្យយើងបាត់បន្ទុកហើយចំណុចណាខ្លះដែលធ្វើឲ្យយើងចំណេញបន្ទុក Okay, so thank you. Let's call it a day. ហើយ next session យើងនឹងមើលទៅលើ task 2 បន្តទៀត Okay, good night. Okay.